បាទខ្ញុំទទួលដល់ដៃគូទាំងអស់ជួយចូលរួមបាយទាំងអស់គ្នាណាចំប៉ាចំប៉ាអូនអូយសំឡេងជួយស្រែដោយសារិកាI'm not afraid to die.